អើលោកខននៅកន្លែងនេះលើកចូលមកក្នុងប្រអប់តែពីកាកពោតថែមមកជើងវិសាឡានេះតោមួយមួយសិនបញ្ជូនមកខាងក្រោមតុបមួយសិនលើកចូលតែ11អ្នកដំបូងរបស់លីវើពូលដឹកនាំដោយលោកជូរ៉ូហ្គិនក្លុបអ្នកចាំទីអាលីសិនបេកឺកាពីមីរ៉ូប៊ឺតសិនវ៉ាន់ដាច់ខ្វាន់សាជាមួយនឹងត្រេនអាលីសិនដឺអណុលហើយបំរើ3មានម៉ាកលីស្ទើអិនដូជាមួយនឹងអេលិតប្រយុទ្ធនៅខ្លឹកឌីអាកាពូនឹងសាឡាហើយវ៉ុលវើមានអ្នកចាំទីជូសេសាកាពីមានសេម៉ាដូខេលម៉ែនបូអេណូហើយនៅទូទីហើយនៅខាងកដាល4នោះមានបេលីកាតមានឡេមេណាកូម៉ាស់ជាមួយនឹងអេណូរីប្រយុទ្ធខាងលើនេះមាធីសគូញ៉ាជាមួយនឹងហ៊ីចាន់វ៉ាងត្រៀមលើកចូលពីអេលិតតែតតថែមឆ្វេងប្លុកជាប់ទៀតជូសេសាវណ្ដាច់ថ្ងៃនេះឯងនឹងសុទ្ធបាត់ដៅកាលអូយមិញអីមកឥឡូវតោលឿនលឿនគូញ៉ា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 មួយមួយគូញ៉ាបញ្ជូនផ្ដាច់បាល់មកហ៊ីចាន់វ៉ាងហ៊ីចាន់វ៉ាងសុទ្ធឆ្វេងចេញអូយស្មាចូលអេនហ្វីលជួយអូយស្មាណាចូលហ៊ីចាន់វ៉ាងសុទ្ធអបាញ់មិញប៊ីសបងប្អូនអើយខុសទីដាច់មាត់ប៉ាត់សៅរ៉ូប៊ឺតសិនតឯងច្រឹមច្រងកន្លែងនេះបោះស្រូមកហ៊ីចាន់វ៉ាងបាល់អត់អស់សើនេះអេមហូបហីរត់វៀងចូលមកទាញសុទ្ធឆ្វេងខុសទីហ៊ីចាន់វ៉ាងអូនផ្ទះបានតែបាល់មិញអស់មុំមែនតើបានខនទៅវល់វើគ្រប់គ្រងបាល់ជាបន្តនេះសុនសេមេដូឆក់យកបានកន្លែងឌីអាអូយម៉ាកាលីស្ទើកាតណែពីរដងប៉ណ្ណឹងមិនកាតណឹងលេងដូចបំណងហ្មងបិទដៅកាលហើយលេរបូកាតលឿងនៅសុនសេម៉ាដូលេងប្រែផ្លេមកយើងមិនចូលណាទៅគ្នាពីរនេះលេងតាត់រេងធាក់តាត់រេងធាក់របួសឡើហើយមើលលេងចឹងចឹងវ៉ាន់ចាញ់ក៏មិនធ្លាក់ទៅឆេមពៀនស៊ីបហើយវិឈ្នះក៏បានជើងឯងទៅឆ្ងល់ដល់អីលេងចឹងខឹងឡូវបាក់កជើងហ្នឹងបណិតចុះនេះឡើងកាតក្រហមចំចែកឡើសាក់មើលវាអូមិនកាតក្រហមជន់ស្រស់ស្រស់ដល់ហើយចំលោកបុកកជើងទៅអាលិចស៊ីសម៉ាកាលីស្ទើអត់តាន់ធ្វើអីអីបន្តណែអីបន្តបកកែតុបទេណាស៊ីអីបន្តស្រួលទេណាណា checking possible red card is a real a full play ណាកាតមិនត្រូវកាតក្រហមមែនទេបងប្អូនពីរដងឯងគាត់នឹងបើទាត់កាពោះពីក្រោយម៉ាំងផ្លឹបទាត់ពីក្រោយមកទាត់មកមែនតែណាហើយមិញជន់កជើងឥឡូវផលិតមើល VR អូតែផលិតអ្នកវៃលីវពូលខំវិញនៅសុនសេម៉ាដូក្រោយពីផលិតទៅលោកគ្រីស្កាវ៉ាណាចថាដកលឿងចេញប្រគល់ការក្រហមបណ្ដឹងចេញពីទីលាន Goodbye pro see you next year see you next season okay នៅសុនសេម៉ាដូជួបគ្នាឆ្នាំក្រោយជួបគ្នារដូវកាលក្រោយ okay bye goodbye វាសាកសមអង្ការនៅលេងចឹងកាពូមរយៈនេះពូខ្លប់ពេញចិត្តគាត់ណាខ្វាន់សាឲ្យអេលិតអេលិតលើកតេតគោជូលជូលអាលិចស៊ីម៉ាក់អាលីស្ទើមើលខ្នេះគេអង្គុយញឹមចិបញឹមចិបជូលជូលអត់ភើបមួយអូយបានមួយគ្រាប់ហើយចែកដោយអាលិចស៊ីម៉ាក់អាលីស្ទើបងប្អូនណាបានមួយគ្រាប់ហើយអូយតែស្អាតផតកាពូនឹងសល់ម៉ាកអាលីស្ទើអឺអេលីថាបងអាបងអីមកបងអូយបងពាក់អាវថ្មីបងរកគ្រាប់បាល់តិចតិចអាអូនរកដែរអូនែមើលរូបភាពសារឡើងវិញទាញហីក៏បញ្ជូនបាល់មកកន្លែងនេះតុបអូសចូលមួយមួយខ្វាន់សាបោះមកឲ្យអេលីជាអ្នកបញ្ជូនតុបហើយអេលីទាញលើកមកកាពោតតែតអត់ដល់ម៉ាកអាលីស្ទើជាអ្នកតែត
ប៉ាំងភ្លឹបអេមបងប្អូនស្អាតចូលស្អាតណាស់អ្នកបញ្ជូននឹងក៏អេមទៀតអេលៀតអេលៀតឡើងបងប្អូនអេលៀតលេងអត់ដូចចូលទេអេលៀតលេងសៀល្អណាស់ពូក្លប់ថាយេចេញទៅកងខ្មាស់គេដែរពូថាឈ្នះអីណាអេមណាបងប្អូនវាអោថ្មីហុងស៊ុយសម្រាប់ម៉ាក់លីស្ទ័របញ្ជូនមកកដាលអិនដូអិនដូសតផ្ទះបានវិជូសេសាមិនងាយណាវ៉ាតរួនដូនេះណាតែបើគាត់សុទ្ធភីច្រើនគឺចាំគោដៅហើយមិនសូវគៀកទេភីច្រើនគឺកន្លែងលើដំបូលទូកណាគាត់សុទ្ធកោងស្អាតហ្នឹងមិញប្រទេសមិនធំចូលអេវ៉ាតុនដាស់អឺតុនហ្នឹងស្រួលស្រួលហ្មងអេវ៉ាតុនហ្នឹងធ្វើបាបក្លឹបលីភូលអញ្ចឹងបាទណោះឥឡូវគាត់នៅកន្លែងនេះលើកចូលមកក្នុងប្រអប់តែពីកាកពោតថែមមកជើងវិសាឡាគោ2-0ខ្វាន់សាទៀតខ្វាន់សាអ្នកថែមអូយពូក្លប់តាចុំយ៉ាងថ្ងៃនេះថ្ងៃនេះអូនអូនលេងឲ្យពូសុបាយចិត្តសុបាយលីឡំនឹងទឹកភ្នែកដែរអូយខ្វាន់សារកគ្រាប់បាល់បានទេបងប្អូន2គ្រាប់ហើយនៅព្រីមៀរលីកចារ៉ែលខ្វាន់សាឆ្លាស់សុតខ្វាន់សាអ្នកថែម2-2អាយ៉ាដល់មកអ្នករងភ្នែកលើយ៉ាងវិញមើលរូបភាពសាឡើងវិញណាតែតមកឆ្លាស់សុតកន្លែងនេះឡងមកខ្វាន់សាដាក់ភ្លឹបការតែតម្លាក់ពីគ្រីកាពោឆ្លាស់ក៏ទាត់ស្រាលស្រាលមកបាល់ឡងពីជើងខ្សែកាពីខ្វាន់សាដាក់ថែមអញ្ចឹងក្របបាល់នេះគឺឲ្យចារ៉ែលខ្វាន់សាបងប្អូនណាហើយខ្វាន់សាឬអូនគោលចាំមើលគេសម្រេចសិនកន្លែងនេះចូលសេសាឆក់យកពីកាកពោសុតមកមកជើងឆ្វេងគោលអញអត់ជួយចំអត់ជួយមកពូក្លឹបចំយកបាល់ប៉ុណ្ណឹងអត់ជួយទេឌីអហើយបុកបកគោលទីនៅលើនោះទស្សនាទាំងអស់គ្នាបងប្អូនរាយរាប់ច្រើនសុតទៀតឡើយតាហាក់នេះរូបភាពសាឡើងវិញបងប្អូនមើលឌីអាសុតសិនចាំបកគោលឡងមកចំខ្សែទៅអើយគោលឡាញតិចណូឡូជីអត់ដាច់មើលពូក្លប់គាត់ស្ដាយដែរណាសុបបស្លាយថាវ៉ាវអានេះស្រុតកំពុងដឹកនាំហ្វីយ៉ាណូតលេងបិទរដូវកាលនោះហូឡង់ជូនកោងមកហ្នឹងកាពូឌីអាសាឡាសាឡាតែតន់ទៀតពីចូលសេសា3អ្នកប៉ះទៅប៉ះមកហើយក៏សុទ្ធដោយឆ្លាស់ផ្ទះបានហើយអ្នកចាំទីចូលសេសាណែរូបភាពសាឡើងវិញឆ្លាស់បញ្ជូនកងកាកពោតຕົបមករឿងអស់ចំហោតម្លាក់មកឌីអាកន្លែងក៏ឆ្លាស់ជាអ្នកយោឆ្លាស់ក៏សុទ្ធកងមកផ្ទះបានពីចូលសេសាលយការសុទ្ធរបស់ឆ្លាស់លាក់កងស្អាតណាឆ្លាស់នេះតោមួយសិនបញ្ជូនមកខាងក្រោមតុបមួយសិនលើកចូលតែអកសើអត់អីទេបាល់នេះអកសើប៊ីម៉ាឌូហឺធីតែតអំបាញ់មិញអកសើបងប្អូនអញ្ចឹងអត់ឲ្យប៊ីបានមកក្របដែរនេះរូបភាពសារឡើងវិញអូអកសើធំមួយជំហានទៅមកនេះអីខ្វាន់សាដូចលួយអកសើខ្វាន់សាលួយអកសើពិនិត្យមើលវាអកសិនណាគេ
checking checking វាអស់សិនបងប្អូនណា checking the slow goal upside កពុលណែសែអស់ស្រឡាញ់ហងដូចខ្ញុំដែរណាអក្សរច្បាស់ណាអក្សរអក្សរមកជំនៀងស្មាទៅមកការប្រកួតចប់ហើយបងប្អូនណាលទ្ធផលការប្រកួតថ្ងៃបិទរដូវកាលសប្តាហ៍ទី38ការប្រកួតចុងក្រោយរបស់លីវើពូលរដូវកាល2023ហើយក៏ជាការដឹកនាំប្រកួតរបស់ពូក្លុបជាលើកចុងក្រោយជាមួយនឹងលីវើពូលបងប្អូនចាប់ហើយឈ្នះវល់វើ2-0